គោលនឹងនៅកណ្ដាលហ្នឹងហើយចង់និយាយថាជាមួយពលគឺតាមហើយហ្នឹងហើយតាមហើយវាតាមហើយនេះនរចៃហ្នឹងហើយចង់និយាយទៅនេះតែតាមហើយហ្នឹងហើយអានោះ6ទឹកចោមចោមប្រឡងចាក់វានេះមក6ទឹកចោមហើយដល់នោះចង់បដាសិនដែរជិះសួនហ្នឹងហើយហ្នឹងហើយធ្វើសួនហើយលើកលើកតែនេះយើងនិយាយថាយើងធ្វើហ្នឹងហើយធ្វើសួនសិនទៅដល់លើកសួនហើយសិនទៅបានធ្វើនេះធ្វើមកយកអូធ្វើសួនសិនសួនសិនហើយយើងធ្វើមកបានមកហើយលើកដីទាំងអស់នេះចូលវាមកក្នុងហើយអត់ទេយើងខ្លាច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 ខ្លា